chưa từng lên Mekong đột thông hết nỉ. Quá chiến 4000 km đã từng lên Mekong và đầm nói cho long cắt và môi trò tệ. Chạp bị cục bụt nông hệ mà lấy, tổng cắt nông bọn lịch tật niên nỉ, đôi chỉ và tệ Campuchia, nâng Việt Nam. Cho nông cầm lông rộn đau vừa xa, thực chấm nông nông từng lên Mekong bàn chốt chôn lệch trang. Cốp đầm đọc lợi đầm bọn tổng niệm chỉ trang cần lại. Rốm tiếng cốp đầm đọc lợi đàn tay dầm đo môi trường luôn. Hãy hốt ra lọc chôn tàu bóng bình băng từng lệ xa, đã chỉ băng thông chứng kế nâu Asi Akhne. ที่กังตะบงในประเทศกัมพูชาคือจีนตะบงเวียดนามเนียนบาทอมในเล่นล้อมตะดอยเปรย์เล็กตึกในขนมต้นโต๊ะจีจราจิมรกดอกอากำบางมวยนี่พบเป็นตะดอยสังเปรย์จีจราได้ยังมันทุลับบานเคยเวียดนามเนียนนกข้ากัมโปดนกข้าตะไคร้คือตะตัวบานดอยชีวิตเชื้อสายเรียงสำคัญสำคัญจีเรียงรอยชั้นน้ำ ในเปิดได้ตั้งเล่มในกรุงชดชุนในปรีดนี่จะการช่วยอดัชนีสารจำการเป็นชีวิตชีวิตหลังเว้นสำหรับการดำน้ำในชั้นน้ำมันตัวในเล็กตึกยังดำบอลในซ้ำกับน้องที่กันไล่นำเงินสวัสดิ์ที่ฟองได้สำหรับไตรของแก๊สปวดตึกยังสัตว์สลับจีจราด บัตรเมียนจำนวนนั้นสำหรับประจำชนะนุ่มเตะจำนวนสัตว์นั้นเป็นเจตจำนวนเพศมันอาจจะนับบานลาแต่ในอย่างการสกรรมในกัมพูชีเว้นก่อนนั้นเราจับแข้งของได้พี่อาคเนย์ในประเทศกัมพูชีดับบอลกาเปียเตสเพียบบังเปรย์เลเปิลคือชีพเวลสมาวได้ซ้ำดาวน์โหลดใส่ซอลทำยังเก๋ สัตว์ดำบอนได้สันดอตันเลเมกงกล่าวครบดำดอปไตได้ปมใบป้อนใบเรือพรำเหตตาดำบอนนี้ก็ได้เชี่ยจมรกดอลอ้อสำหรับไตรนังสัตว์ไตรดัดไตเตียนวิมันทำตาสัตว์ไตรไตได้เปิงอัศรัยตัวเลือดท่านประปอนดอสมบูรณ์ใบมือนี้สมบัยแต่มันดูยังพองได้ก็เท่ากาวีชีวิตเพียบระบบปิจิบรอดเดินเอาตินุคือแปรปรวนตามกาพลับโดนในระดับกลางของทางประปอนได้ปุ๊บเป็นตะดอยทนเทียนธรรมชาติดอสมบูรณ์ใบ การดำน้ำสระการเนื้อสัตว์บางการมันจะประจำนวนเทจรันตลอดอาณาจักรกลุ่มเนื้อตินิสเตอร์แต่เป็นการในประจำนวนเนื้อตินิคือบ้านมอปิการเนื้อสัตว์กระบายเรียกยังคลั่งนับไปในบ้านโจลตัวรุกจำในนักนองเวียนนี้มาดองมาดอง ขณะไปดาสมาถึงอ่อนนุก็เตรียมบ้านเกยประมูลสำหรับเชื่อจำในดอลโก้นั่งกระบายเซ็งเซ็งเตียนในสรกได้รุ่นเอาตินุก็อาจจะรบประจำนวนบ้านทองหลายตามระยะการประมูลก็เชื่อตึกมีโดยจีการดอกระลึกรวมจ้องเชื่อดาวรุกเชื่อตึกนั่งบรรลัยไปถึงอ่อนนี่รวมเตียงอันตุงช่องกระดามสมัยแต่พุทธตึกนั่งกันดอลก็เชื่อประพบอาหารนั่งเชื่อประพบปะจำนวนดอกทมเทียนระบบสหคมเตียงนี้ทองหลาย ฐานประปอนดอสมบูรณ์ใบหนึ่งเรื่องมอมวยนี่คือเชื่อเรื่องในเพียบรุงเรื่องระบบเศรษฐกิจในลำบอนนี่ดันน้องมักโนจิโนเชียงปีเลียนดอลลาร์ขนมมวยชนะมันจะใช้งานประมาณเตะปีขาดกบฏเมียนเวิลส์มาเลยตะมวยกันไล่และทัดระบบบอลกาเปียเตสเพียบอันลงปริงฐานประปอนแต่มวยนี่บานพดอลจีสระประยอดมันไทม์ตะเลือดเสบากรรมถึงปีเตียงสะสมหนึ่งสัตว์เปรย์อ๋อ ตราบ้านประมูลสำหรับจำเอิญแถมเตียงโรคเชียดมวยจำนวนได้เกยประมูลสำหรับทัวเชียกันตรอตำบานเชียละไอจีออสซอนมารันทัวเชียกับปองแถมเตียงไอทัวเชียซัมเปรย์สร้างซ่องซิมเซนเตียบของดังสรุปรวมตำลายเชียงมวยเลนดอลลาร์ขนมมวยชนะและบ้านประมูลปีอันอุปภัลเซนเซนขนมทานประปอนดอลลาร์ได้สามีดมอนกาเปียเทสเพียบนี่ มีต้นหอมจำตายปีร้อยดับลำปีหันตาแต่บนนอกเป็นนักแต่พอดอลเชียจำโรคดอมเมียนสวัสดิ์เพียบสำหรับประเภทสัตว์จีจรานรวมเตียงพิโยดอปิไซระบอยเยื่อพองได้ไข่มะกะราเจรดาวเรืองสงวนนักนองปฏิกรรมปุจิ
ដែលប្រើប្រាស់ប្រឡាកាសធាតុយ៉ាងខ្លាំងកំពុងតែកើតមានឡើងខណៈពេលដែលទឹកកំពុងស្រកដីសំរពន្ធហតាត្រូវបានបង្ហាញយ៉ាងខ្លាំងជាក់ច្បាស់ជីវិតសត្វរុក្ខជាតិជាច្រើនប្រភេទដែលស្រែងនៅលើអាងទន្លេមេគង្គពឹងផ្អែកទាំងស្រុងតាមរដូវកាលដែលផ្លាស់ប្ដូរដើម្បីធ្វើការចិញ្ចឹមជីវិតរបស់ពួកគេគ្រប់ទីកន្លែងសំណាក់មើលចុះជីវិតថ្មីកំពុងតែកើតមានឡើងហើយ ពេលនេះនៅឆ្នាំនេះផងដែរខណៈពេលដែលផ្ទៃដីកំពុងតែចាប់ផ្ដើមរីងស្ងួតប្រែក្រហាយភ្នំថ្មីក៏បង្ហាញខ្លួននៅវាលស្មៅលិចទឹកគឺនៅតំបន់ការពារទេសភាពបឹងព្រៃលពៅនិងតំបន់ការពារទេសភាពអន្លង់ព្រីងសម្រាប់ដល់ស្រស់ស្អាតរបស់គ្រីលជាសត្វដ៏កម្រ ឆ្នាំ 2018 គ្រឹះប្រមាណជា 110 ក្បាលបានមកដល់វាលស្មៅនៃបឹងព្រៃលពៅនិងជិត 150 ក្បាលទៀតក៏មានវត្តមាននៅអន្លង់ព្រីងរបស់ជាងដែរពួកគេកំពុងត្រឡប់មកពីព្រៃលបស់នៃខេត្តព្រះវិហារនិងបែកខាងជើងនៃប្រទេសកម្ពុជាដើម្បីរកចំណីបន្ទាប់ពីរដូវកាលបន្តពូជបានបញ្ចប់រៀងរាល់ឆ្នាំបន្ទាប់ពីកូនគោរបស់ពួកវាមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការហោះហើរគ្រួសាររបស់ពួកវាបានធ្វើការបន្លាស់ទីចាក់ចេញពីសម្បុក ទៅភាគខាងត្បូងតំបន់ជុំវិញបឹងទន្លេសាបនៃប្រទេសជម្រើសរបស់ពួកគេគឺមកកាន់តំបន់វាលស្មៅដីសើមដើម្បីស្វែងរកចំណីអាហារមានដូចជាកង្កែបសត្វល្អិតខ្យងមើមថ្លុងនិងគ្រាប់ធញ្ញជាតិនានាទាំងអស់នេះហើយគឺជាអាហារចម្បងសម្រាប់សត្វក្រៀលក្នុងការចិញ្ចឹមជីវិតរបស់ពួកគេអាចជំទង់វាមិនទាន់មានពណ៌ក្រហមភ្លឺលើក្បាលដូចអាពេញវ័យនោះទេ ពូវាត្រូវរៀនរកចំណីដោយត្រាប់តាមមេបារបស់ពូវាជាមួយនឹងស្លាបដែលមានប្រវែងជាង 2 ម៉ែត្រគ្រៀលក៏ជាបក្សីដែលមានកម្ពស់ខ្ពស់ហើយអាចហោះហើរបានផងដែរនៅលើពិភពលោកវាមានកម្ពស់ចំហរប្រហែលជា 1.73 ម៉ែត្រ គួរឲ្យសោកស្ដាយផងដែរចំនួនត្រាប់ទូទៅរបស់សត្វក្រៀលនៅលើពិភពលោកមានប្រហែលជា 19,000 ក្បាលទៅ 21,800 ក្បាលតែប៉ុណ្ណោះ ដំណឹងល្អនោះគឺចំនួនរបស់ពួកវាប្រមាណ 7900 ក្បាលដែលមានវត្តមាននៅទីនេះគឺនៅក្នុងប្រទេសកម្ពុជាយើងប្រទេសរបស់យើងគឺជាសំណល់បន្ទាចុងក្រោយដែលអាចផ្ដល់ឲ្យពួកប្រភេទសត្វទាំងអស់នេះអាចរស់នៅបានយ៉ាងសុខសាន្តតំបន់ដីសើមនេះផ្ដល់ជាចំណីអាហារនិងជាប្រយោជន៍យ៉ាងខ្លាំងសម្រាប់ចិញ្ចឹមជីវិតសត្វដទៃទៀតផងដែរ និងក្រសាកំពុងតែរកចាប់ចំណីនៅក្នុងស្មៅដូចជារកចាប់ត្រីដែលលាក់ខ្លួននៅក្នុងគុំស្មៅល្ងាចនេះក្រុមហ្វូងខ្វាយសមុទ្រកន្ទុយខ្មៅហោះហើរពេញផ្ទៃមេឃជីវិតជាច្រើនបានសម្រុកមកទីនេះក៏កញ្ញពេញវាលផ្ទៃដីសើមនេះហើយដែលជាហេតុធ្វើឲ្យភ្ញៀវពិសេសរបស់យើងក៏មានវត្តមាននៅទីនេះដែរដើម្បីស្វែងរកចំណី ដែលការរំដោះស្រស់ស្អាតរបៀបនេះគឺចង់បង្ហាញអំពីស្នេហាដ៏ស្អិតរមួតគូស្នេហ៍ដែលយកចិត្តថ្លើមគ្នារបស់ពួកគេហាក់នៅបង្ហាញឲ្យឃើញយ៉ាងជាក់ច្បាស់ដូចជាការប្រឡែងរំដោះនេះបង្ហាញបញ្ជាក់ឃើញថាសម្ព័ន្ធភាពស្នេហារបស់ពួកគេគឺនៅមានគង់វង្សយូរអង្វែងក្រុមអាចជំទង់នេះមានកម្លាំងគ្រប់គ្រាន់ដែលជាលើកដំបូងហើយនៅក្នុងជីវិតរបស់ពួកគេ ក្នុងការប្រជុំប្រឡាយគ្នាជាមួយនឹងក្រុមអាយុស្របាលស្របាលគ្នាសត្វក្រៀលទាំងអស់នឹងត្រូវរស់នៅទីនេះប្រហែលជា 3-4 ខែក្នុងការស្វែងរកចំណីដើម្បីបំពេញសុខភាពសម្រាប់ធ្វើការបន្តពូជនៅក្នុងរដូវកាលបន្ទាប់ជាមួយនឹងការមកដល់នៅក្នុងរដូវភ្លៀងពួកវានឹងធ្វើការផ្លាស់ប្តូរទីជម្រកមកកាន់ព្រៃលំបន់លោកភៀកខាងជើងប្រទេសវិញដើម្បីធ្វើសម្បុកសម្រាប់ពងនិងចិញ្ចឹមកូនៗដែលជាអ្នកចំនួនក្រោយរបស់ពួកវា ប៉ុន្តែពេលឥឡូវពួកវាត្រូវនៅទីនេះមកបណ្ដុំគ្នាយ៉ាងច្រើនក្នុងកន្លែងដែលមានសុវត្ថិភាពដ៏តិចតួចដែលមាននៅសេសសល់នាពេលបច្ចុប្បន្នព្រះអាទិត្យបានបន្ទាបខ្លួនបណ្ដាហើយជាសញ្ញាឲ្យគ្រីលដឹងថាត្រូវតែឆាប់ត្រឡប់វិលចូលទ្រនំដែលនៅជិតព្រៃកំពតដ៏ធំនោះ
ទីនេះតំបន់ការពារទេសភាពបឹងព្រែកល្ពៅនិងអណ្ដូងព្រីងជាកន្លែងដែលបក្សីដ៏អស្ចារ្យទាំងអស់នេះអាចទទួលបាននូវសន្តិសុខនិងសុវត្ថិភាព ដើម្បីសង្គ្រោះពួកវាជារឿងដែលសំខាន់ដែលយើងត្រូវតែរៀនស្វែងយល់អំពីការគំរាមកំហែងទៅលើពួកវាហើយក៏រៀនធ្វើការជាមួយគ្នាដើម្បីការពារពួកវាផងដែរ ក្នុងកំឡុងរដូវមិនទាន់បន្តពូជគ្រឿងធ្វើការបំលាស់ទីទៅកាន់តំបន់ការពារទេសភាពបឹងព្រែកល្ពៅនិងអន្លង់ព្រីងដើម្បីស្វែងរកអាហារដែលជាទីដ៏មានសុវត្ថិភាពក្រសួងបរិស្ថានបានកំពុងសហការជាមួយនឹងអង្គការជីវិតសត្វស្លាបអន្តរជាតិអង្គការអភិរក្សតំបន់ដីសើមនិងសត្វស្លាបព្រៃនិងក្រុមមន្ត្រីអង្គការតាមដានជីវៈចម្រុះដើម្បីការពារទីជម្រកនិងចំនួនប្រភេទសត្វដែលមានសារៈសំខាន់នេះឲ្យរួចផុតពីទុក្ខទោសមនុស្សនិងការរំខាននានាផងដែរ តំបន់ដីសើមទាំងពីរនេះត្រូវបានទទួលស្គាល់ថាជាតំបន់សត្វស្លាបសំខាន់ក៏ប៉ុន្តែមានកត្តាគំរាមកំហែងជាច្រើនបាននឹងកំពុងកើតឡើងនៅតំបន់ទាំងពីរនេះសារធាតុគីមីត្រូវបានគេប្រើនៅក្នុងការចិញ្ចឹមបង្កជីនិងថ្នាំសម្លាប់សត្វល្អិតនៅក្បែរវាលស្រែដែលជាកត្តាធ្វើឲ្យមានការបំពុលទៅដល់ទឹកសារធាតុពុលទាំងអស់នោះបានហូរទៅកាន់តំបន់នានាដែលពួកវាត្រូវបានកកើតទៅជាបណ្ដុំសារធាតុពុលជាច្រើនដែលខុសៗគ្នានៅក្នុងចង្វាក់ចំណី
ហើយ ដល់ ថ្ម មួយ ទៀត នោះ គឺ តំបន់ ដី សើម បឹង ព្រៃ អំពៅ ប្រែ ក្លាយ ទៅ ជា តំបន់ វាល ស្រែ ប្រាំង នេះ ជា ហេតុ បណ្ដាល ឲ្យ មនុស្ស ជា ច្រើន មក ទី នេះ កាន់ តែ ច្រើន ទៅ ច្រើន ទៅ នៅ ក្នុង រដូវ ប្រាំង ដូច គ្នា ផង ដែរ កម្ដៅ នៃ ការ ដាក់ អន្ទាក់ ការ បំពុល ការ បរបាញ់ ការ នេសាទ ដល់ លើស លប់ ក៏ កើត មាន កាន់ តែ ច្រើន ឡើង ច្រើន ឡើង ផង ដែរ នៅ ទី នេះ ការ នេសាទ ខុស ច្បាប់ និង ការ ប្រើប្រាស់ ធនធាន ធម្មជាតិ ហួស កម្រិត នៅ ក្នុង តំបន់ នេះ វា ក៏ ជា សញ្ញា គំរាម កំហែង មួយ ផង ដែរ ទៅ លើ ស្ថាន ប្រព័ន្ធ ហើយបានសល់ទឹកនៅធនធានតិចតួចសម្រាប់សត្វព្រៃទឹកបានហូរទៅតាមប្រព័ន្ធធារាសាស្ត្រនានាដែលជាហេតុនាំឲ្យតំបន់ដីសើមនេះរីងស្ងួតខុសប្រក្រតីនិងប៉ះពាល់ដល់ទីជម្រកគ្រោះចំណីរបស់សត្វក្រៀលត្រូវបានអង្កេតមើលឃើញថាប្រហែលជាដើម្បីភាគរយនៃធនធានធម្មជាតិនៅតំបន់ដីសើមត្រូវបានបាត់បង់ជារៀងរាល់ដល់ឆ្នាំម្ដងចំណែកឯក្រៀលនៅកម្ពុជាក៏ត្រូវបានធ្លាក់ចុះបន្តិចម្ដងរិចម្ដងនៅក្នុងរយៈពេលប្រមាណឆ្នា
ប្រសិនបើយើងមិនផ្លាស់ប្តូរសកម្មភាពទាំងអស់នេះទេកូនចៅជំនាន់ក្រោយរបស់ពួកយើងអាចនឹងមិនស្គាល់ប្រភេទសត្វបក្សីដ៏ស្រស់ស្អាតនេះឡើយ ប៉ុន្តែសង្កត់ថាវាមិនបាត់បង់នោះទេ អង្គការជីវិតសត្វស្លាប់អន្តរជាតិនិងអង្គការអភិរក្សតំបន់ដីសើមនិងសត្វស្លាប់ព្រៃ ធ្វើការជាមួយសហគមន៍នៅក្នុងតំបន់នោះ ដើម្បីជួយសម្រួលការងារដល់ក្រសួងបរិស្ថាននៅក្នុងការខិតខំប្រឹងប្រែងអភិរក្សរបស់ពួកគេ ទី1គឺយុទ្ធសាស្ត្រអេកូទេសចរព្រោះតែបក្សីដ៏មានសម្រស់ស្រស់ស្អាតល្អឯងប្រភេទនេះបានទាក់ទាញភ្ញៀវទេសចរជាច្រើនទាំងក្នុងស្រុកនិងភ្ញៀវអន្តរជាតិដែលពួកគេត្រូវធ្វើដំណើរឆ្លងកាត់ប្រទេសកម្ពុជានិងជុំវិញពិភពលោកមកមើលពួកវានៅក្នុងសហគមន៍នេះ បើសិនជាកម្មវិធីអេកូទេសចរដំណើរទៅមុខយ៉ាងរលូន ចំណុចដែលបានមកពីភ្ញៀវទេសចរអាចជួយឧបត្ថម្ភការអភិរក្សទីជំរកនិងពួកបក្សីទាំងអស់នេះថែមទាំងជួយឲ្យមានចំនួនទៅដល់សហគមន៍ផងដែរចំណែកអយុធសាស្ត្រដទៃទៀតនោះគឺការគ្រប់គ្រងនិងស្ដារទីជំរកឡើងវិញរួមបញ្ចូលទាំងការគ្រប់គ្រងទឹកត្រូវបានសាកល្បងនៅតំបន់ការពារទេសភាពបឹងព្រៃលពើមន្ត្រីអធិជនរាជព្រមទាំងក្រុមមន្ត្រីល្បាតនៅក្នុងសហគមន៍បានអង្កេតតាមដានកម្ពស់ទឹកជីវៈចម្រុះព្រមទាំងជួយពង្រឹងនិងអនុវ
ายในนอมเลือกกมพูกการโยดังหอยมิ้นค่าอนุวัตเพื่อการศึกษาประกอบโดยในรอนตระทิพย์ดูให้ได้ชี้สัญญาวัจจินีนดอกปุยงถึงปีถึงสัตว์เกลียวนึ่งดูยังพองได้ครุกกะสกอติดออกอาจจะร่วมจำนายนักนองการช่วยทานประปอนดอกสมบูรณ์ใบในเรื่องมองวันนี้กระโดดจะอาจช่วยดอกสัตว์เกลียวพองได้ตามบรรยากาศการถ่ายทอดในการประปราศาสตร์เทคนิคนำสำหรับสัตว์นั้นจีกิมิจิดังกัมพูชีชื่อประเทศมวยได้สมบูรณ์ต่อโดยวัฒนธรรมนั่งเปรตกับพรปั้นแต่สำหรับเปรตกับพรทำเจริญบ่อยยืงมันบ้านบัดบองเต็มสัตว์เปรตดารุณอตินีนักนองประเทศบ่อยยืง
ពួកវាខ្លះជាប្រភេទដែលកម្រថែមទាំងមានសម្រស់ស្រស់ស្អាតផងដែរនៅលើពិភពលោកហើយដោយសារតែសកម្មភាពរបស់មនុស្សយើងជាមូលហេតុដែលនាំឲ្យចំនួនរបស់ពួកវាធ្លាក់ចុះប៉ុន្តែយើងអាចផ្លាស់ប្ដូរទម្លាប់នេះបានពួកយើងត្រូវរៀនស្រឡាញ់និងគោរពជីវិតរបស់ពួកគេថែមទាំងចែករំលែកពិភពលោកទាំងមូលរបស់ពួកយើងដើម្បីរស់នៅជាមួយគ្នាដោយមានការសហការទាំងអស់គ្នាពួកយើងអាចធានាបានថាការផ្ដល់នូវសុវត្ថិភាពចំពោះសត្វគ្រៀលនឹងកើតមានឡើងនៅក្នុងថ្ងៃអនាគតក្នុងប្រទេសកម្ពុជាយើងជាក់ជាមិនខាន